រដ្ឋផលថ្មីរបស់ខ្លួនដើម្បីបំពេញតំណែងសេចក្តីត្រូវការរបស់អធិរាជជុនតែងតាគាំទ្រកលំបោកដែលមានកម្រិតការពីរហូតដល់ទៅ12ឆ្នាំបដោះព្រដ្ឋផលថ្មីនិហុនបាទដែលប្រើប្រាស់បច្ចេកវិទ្យា Microgel ដែលទីដែលជាបច្ចេកវិទ្យាទំនើបចុងក្រោយមកងារគឺលាងសម្អាតស្នាមប្រឡាក់ដល់ខ្លួនឯងនិងបច្ចេកវិទ្យារក្សាពណ៌ដែលមាននៅក្នុង Weatherbot Plus ត្រូវបានធ្វើការទេស្ទរុចរនៅមកចាត់ថាមានទៅភាពជាប់បានយូរប្រក្រតី ផលិតផលថ្មីនេះបានជួយទប់ទល់ប្រឆាំងទៅនឹងអាកាសធាតុគ្រប់ប្រភេទការពារជម្រាបទឹកការពារជីតប្រៃនិងការទៅលើការបែកផ្ការ M7 ការពារពីការដុសផ្សិតនិងស្លែធន់នឹងការកកកាត់ងាយស្រួលក្នុងការលៀមធ្វើឲ្យផ្ទៃរៀបស្អាតល្អនិងមាននូវភាពលុបល្អបំផុត ហើយថែមទាំងមានលិខិតបញ្ជាក់ទទួលស្គាល់អំពីបរិធានដែលបានបង្កើតឡើងតាំងពីឆ្នាំ1995ដោយគណៈកម្មការបរិធានប្រទេសសង្ហបុរីដែលទទួលស្គាល់ទូទាំងពិភពលោកថាផលិតផលមួយនេះគឺមិនមានការប៉ះពាល់ដល់បរិធាននិងសុខភាពមនុស្សឡើយលោកតានាកាកាត់ស៊ូយូស៊ីប្រធានផ្នែកអភិវឌ្ឍអាជីវកម្មរបស់នីហ្វុននៅប្រចាំប្រទេសកម្ពុជាវៀតណាមឡាវបានបញ្ជាក់ថា ក្រុមហ៊ុនឆ្នាំលីបនិផុនក៏បានធ្វើការផ្លាស់ប្ដូរនៅសម្បកថងថ្មីរបស់ឆ្នាំដោយនៅក្នុងនោះគឺពីប្រភេទទៀតគឺនិផុននិផុន weather good និងសម្រាប់បំពេញនៅតម្រូវការរបស់អតិថិជនក៏ដូចជាសម្រាប់អតិថិជនថ្មីថ្មីដែលងាយបើកចាប់អរំជាមួយនឹងការປັບປຸງនៅផលិតផលនេះ នៅ37ថាក្រុមហ៊ុនថ្នាំលាបនីហ្វុនក៏បាននាំយកនៅផលិតផល Ma Zeli ដែលជាម៉ាកសញ្ញារបស់ប្រទេសអូសាលីតាំងពីឆ្នាំ1939មកកាន់ទីផ្សាររបស់ប្រទេសកម្ពុជាដែលមានផលិតផលពេញនិយមជាច្រើនដោយជា Spray បាញ់កម្ចាត់ជ្រើសនិងប្រភេទកៅផ្សេងៗមានដូចជាកៅរងកៅកញ្ចក់កៅបំពេញចន្លោះកៅបတ်ញីឈ្មោះលនិងកៅដំបូលជាដាំ